បាទជំរាបសួរបងប្អូនបាទសម្រាប់បងប្អូនដែលស្វែងរកជាមួយនឹងប្រភេទធុងបោចមាន់ណាបាទសម្រាប់បងប្អូនដែលធ្វើអាជីវករបោចមាន់នៅផ្សារបោចមាន់បោះឲ្យមួយមួយឬក៏នៅតាមរមណីយដ្ឋានណានៅរមណីយដ្ឋានបាទព្រោះអីចិត្តដល់ចូលឆ្នាំខ្មែរយើងហើយគឺមានតម្រូវការច្រើនណាបាទសម្រាប់បងប្អូនបោចមាន់អត់ទាន់ណាអញ្ចឹងបងប្អូនប្រើប្រាស់ជាមួយនឹងប្រភេទបោចមាន់នេះអឺបងប្អូនដាក់ម្ដងបាន5ទៅ8មាន់ណាបាទក្នុងម្ដងបាទអញ្ចឹងក្នុងការបោចយើងអឺស្រុះមាន់បាទយើង មានជំនាញណាបងប្អូនមានជំនាញក្នុងការស្រុះហើយបងប្អូនដឹងហើយណាអញ្ចឹងវាមានប្រើប្រាស់ជាមួយនឹងភ្លើងម៉ូទ័ររំពីស្ពាន់សុទ្ធដល់តែភ្លើងគឺវិលណាបាទបងប្អូនហើយខាងក្រោមគឺអឺចកដែលវារោមវាចេញណាបាទដករោមវាធ្លាក់មកតែបងប្អូនឃើញជាស្រាច់ចឹងបាទគឺវាស្ងាត់ល្អណាស់តែដល់ទីហ្នឹងបាទវាបងប្អូនគឺវាស្ងាត់ល្អមែនណាហើយបងប្អូនពេលដែលបងប្អូនប្រើប្រាស់ទៅបងប្អូនអាចតរោមនេះទឹកបាទតទៅយកទឹកចូលណាដាក់ជារោមនេះបើកទឹកបាញ់ចូលមកក៏បានដែរណាសម្រាប់បងប្អូនអត់ចង់ចាក់ទឹកបាទយើងដួសទឹកមកចាក់ណាបាទយើងតរោមនេះចូលបានបាទអញ្ចឹងសេរីមួយហ្នឹងគឺតែចូលស្តុកថ្មីថ្មីណាបងប្អូនសម្រាប់បងប្អូនដែលចង់បានបងប្អូនអាចធ្វើការកំងបានណាបាទថាបងប្អូននៅតាមខេត្តថាបងប្អូននៅភ្នំពេញទេបាទសម្រាប់បងប្អូននៅភ្នំពេញក៏អាចអាចមកមើលដល់កន្លែងបានណាបាទហើយបងប្អូននៅខេត្តក៏មកមើលបានណាសម្រាប់បងប្អូនមានពេលច្រើនបងប្អូនបានមើលផ្ទាល់បានណាអញ្ចឹងស្ងាត់ល្អមែនទែនបាទសេរីចាញ់ថ្មីនេះបាទគឺវាស្ងាត់ទាំងខាស់បាទដូចបងប្អូនឃើញនេះទាំងខាស់ទាំងអីគឺវាអែមត្រឹមមាំបាទបាទដូចនេះបងប្អូនបាទគឺវារឹងហាប់ណែនល្អហើយវាជ័រវាក៏ច្រើនណាបងប្អូនជ័រវាច្រើនវាបោចមាន់បានស្អាតលឿនបាទស្អាតលឿនបានស្អាតអញ្ចឹងដល់បងប្អូនដែលចង់បានអាចធ្វើការកម្មង់បានតាមរយៈលេខទូរស័ព្ទដែលមាន3ប្រព័ន្ធណាបងប្អូនបាទប្រព័ន្ធទី1 012 406 456ណាប្រព័ន្ធទី2 016 406 456បាទប្រព័ន្ធទី3 071 206 6 7 8 9ណាបាទអញ្ចឹងសម្រាប់បងប្អូននៅតាមខេត្តនឹងធ្វើការផ្ញើជូនបានណាបាទសម្រាប់បងប្អូនដែលនៅតាមទីរួមស្រុកអីបងប្អូនប្រាប់ទីតាំងវរៈធម្មទៅឬក៏បងប្អូនមានស្គាល់ លេខឡានណាបងប្អូនអាចឲ្យខាងខ្ញុំអឺរៀបចំដឹកដាក់បេនឡានបានណាបាទអញ្ចឹងសម្រាប់ធុងបោចមាន់របស់យើងគឺមានជាច្រើនណាបាទហើយទំទៅចូលស្តុកថ្មីថ្មីនេះខាងក្រោមរបស់វាណាបងប្អូនខាងក្រោមអឺអឺកងយោងម៉ូទ័រអឺពណ៌សេរីហ្នឹងគឺប្រើជាមួយនឹងដែក inox សុទ្ធតែម្ដងបាទបងប្អូនបាទគឺអត់ងាយច្រេះទេបងប្អូនអត់មានងាយចាប់ច្រេះចាប់អីទេដោយសារតែវាប្រើប្រាស់ជាមួយនឹង inox ណា អញ្ចឹងបងប្អូនដែលចង់បានអាចធ្វើការសាកសួរបានណាអាចកម្មង់បានគ្រប់25ខេត្តក្រុងតែម្ដងបាទអញ្ចឹងក៏អរគុណច្រើនមែនទែនបងប្រុសជាមួយចាស់គឺគាត់មកយកទាំងព្រឹកតែម្ដងថ្ងៃទី16ខែ3 2025យ៉ាងនេះបាទអញ្ចឹងអរគុណណាស់បងប្អូនដែលជួយគ្រប់គ្រង។